ចំពោះដំណាមនដល់នេះវិញទេសនកជននៅថ្ងៃទី11ខែមីនាឆ្នាំ2023 Home Education បានបើកសិក្ខាសាលាដើម្បីការពង្រឹងមូលដ្ឋានគ្រឹះរញ្ញវត្ថុដើម្បីអនុភាពចំណូលអាជីវកម្មរួមជាមួយនឹងកម្មវិធីចែកវិញ្ញាបនបត្រជូនដល់សិក្ខាកាមដែលជាម្ចាស់អាជីវកម្មដែលបានបញ្ចប់ការសិក្សាក្នុងកម្មវិធីពង្រឹងនិងពង្រីកអាជីវកម្មក្នុងបរិបទថ្មីចំនួនទី2កម្មវិធី គម្រោងដំណើរការអាជីវកម្មក្នុងបរិបត្តិថ្មីចំនួនទី3និងកម្មវិធីបើកនិងរៀបចំអាជីវកម្មក្នុងសម័យថ្មីចំនួនទី4។សេខាសាលានេះគឺឋិតនៅក្រោមវត្តមានធម្មទានីចាច័ន្ទសេរីទីប្រឹក្សាជាន់ខ្ពស់ Home Education និងជាអតីតអនុប្រធាននីយោប្រតិបត្តិនិងជាគណៈប្រធាននីយោប្រតិបត្តិអភិបាលកិច្ច Tonieke Asilida PLC និងធម្មទានីចាយ៉ូនម៉ាលឹមឆេង។ អក្យលេខាធិការរងនៃលេខាធិការដ្ឋានសហភាពមករបងនិងមីក្រូសហគរក្នុងកម្ពុជាដែលមានសិក្ខាកាមចូលរួមសរុបប្រមាណ100នាក់ធម្មទីនិជាកំអឿនស្ថាបនិកនឹងជាអក្យនាយក Home Education បានលើកឡើងថា សេខាសាឡានេះមានកោដៅចង់ឲ្យសេខាកម្មជាម្ចាស់អាជីវកម្មអាចអញ្ជើញមកទទួលនៅចំណេះដឹងការតែច្បាស់ផ្នែកហេរ័យវត្ថុជាមូលដ្ឋានគ្រឹះក្នុងការពង្រីកចំណូលអាជីវកម្មរបស់ខ្លួននិងដើម្បីលើកទឹកចិត្តដល់សេខាកម្មជាម្ចាស់អាជីវកម្មដែលខិតខំប្រឹងប្រែងរៀនសូត្រប្រកបដោយឆន្ទៈមានការទទួលខុសត្រូវខ្ពស់ក្នុងអំឡុងនៃពេលសិក្សាកន្លងមកព្រមទាំងបង្កើតឱកាស សម្រាប់សិក្ខាកាមជាម្ចាស់អាជីវកម្មដែលមាននៅវត្តមានចូលរួមក្នុងកម្មវិធីនេះអាចភ្ជាប់ទៅដំណែងរវាងគ្នានឹងគ្នាក៏ដូចជាការចែកនៅផលប្រយោជន៍ដល់គ្នាទៅវិញទៅមកក្នុងដំណែងអាជីវកម្មបាទខ្ញុំឃើញថាបន្ទាប់ពីយើងបានប្រដស្សបដាលនិងចែករំលែកដោយលោកឧទ្ទេសរបស់យើងទៅឃើញថាបងប្អូនដែលជាអ្នកចូលរួមសិក្ខាកាមក៏មានទឹកចិត្ត ជ្រះថ្លាគាត់ចាប់ផ្ដើមសំភាយចិត្តហើយគាត់គិតថាអ្វីដែលគាត់ទទួលបាននៅថ្ងៃនេះគឺជាដូចជាអាចថាជាកំណប់មួយកំណប់ទ្រពមួយដែលគាត់អាចយកទៅបន្ថែមនៅលើភាពខ្វះខាតរបស់គាត់គាត់គិតថាគាត់ធ្វើដំណើរបានមកឆ្ងាយហើយប៉ុន្តែមកដល់កន្លែងខ្លះគាត់រៀងដូចកាំងដែរប៉ុន្តែកន្លឹះដែលធម្មទាននីតិចារយើងបានចែករំលែកថ្ងៃនេះគឺធ្វើឲ្យគាត់បានយល់ច្បាស់ហើយគាត់នឹងអាចយកទៅពង្រឹងអាជីវកម្មរបស់គាត់បាទហើយលោកគ្រូតាច័ន្ទសេរីបាទថាលោកគ្រូ បណ្ដ័យគាត់ជិះធំទាននេជាច័ន្ទសេរីនឹងគាត់បានចែករំលែករឿងគេហៅថាអនុភិប3ដែលធ្វើឲ្យអាជីវកម្មរងមមដោយជារឹសកែវរបស់ដើមជើដែរបាទអញ្ចឹងអតិភិបទី1លោកបញ្ជាក់អំពីតេតតងទៅនឹងភិបស្របច្បាប់ព្រះណាបាទផ្លូវច្បាប់នៃអាជីវកម្មឬក៏គោលការណ៍គ្រឹះរបស់អាជីវកម្មត្រូវតែច្បាស់ អ៊ីចឹងណាបើឲ្យគោលការណ៍ទី2តេតង់នៅនឹងភាពជាអ្នកដឹកនាំនៅក្នុងអាជីវកម្មអញ្ចឹងថាតាមម្ចាស់អាជីវកម្មមួយមួយគាត់មានសមត្ថភាពគាត់មានជំនាញបណ្ណាក្នុងការដឹកនាំជីវកម្មហើយនឹងអនុភាពទី3តេតង់នៅនឹងការធ្វើម៉េចឲ្យបុគ្គលទាំងអស់គាត់មានសមត្ថភាពនិងលទ្ធភាព ពេញលេញក្នុងការជួយអាជីវកម្មរបស់គាត់បាទអញ្ចឹងខ្ញុំគិតថានេះគឺជាគោលធំមួយដែលសម្រាប់ Home Education ក៏យើងអាចយកគោលទាំងនោះទៅរៀបចំកម្មវិធីសិក្សាឲ្យកាន់តែស៊ីជ្រៅឲ្យកាន់តែល្អឲ្យកាន់តែមានប្រសិទ្ធភាពសម្រាប់បងប្អូនម្ចាស់អាជីវកម្មទាំងអស់បាទចំណែកធម្មទាននីចាយ៉ូនម៉ាលឹមឆេងបានលើកឡើងថាបច្ចុប្បន្នម្ចាស់សហគ្រាសជាច្រើនកំពុងសម្លឹងឃើញថាភាពច្រើនម្ចាស់សហគ្រាទាំងនោះមានភាពភ័យខ្លាចក្នុងការពង្រីកនិងពង្រឹងអាជីវកម្មរបស់ពួកគាត់ ដោយសារបញ្ហាហេរញ្ញវត្ថុប៉ុន្តែចំណេចដែលខ្លាំងជាងហេរញ្ញវត្ថុនោះគឺពាក់ព័ន្ធទៅនឹងការយល់ដឹងអំពីគំរូអាជីវកម្មឬក៏ model អាជីវកម្មរបស់ពួកក៏ដែលបានច្បាស់អំពីប្រតិបត្តិការចំណូលចំណាយនិងផលចំណេញម្ចាស់សហគ្រាសទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងគួរបន្តការសិក្សាឲ្យបាន ចរើនទៅលើផ្នែកការសិក្សាទៅលើតន្រណីដីសាឃើញថាគាត់ខ្វះតន្រណីចរើនដីសាគាត់ខ្វះព័ត៌មានតន្រណីដែលដែលយកមកវិភាគទាំងទំហំទីផ្សារទី2ពាក់ព័ន្ធមួយសេដ្ឋកិច្ចទីផ្សារទី3តកតងច្បាប់ទឡប់ដីសានៅពេលតែគាត់ខ្វះនៅចំណុចទាំងអស់នោះគាត់ខ្វះមូលដ្ឋានក្នុងការស្រាវជ្រាវរញ្ញវត្ថុផងដែរអញ្ចឹង ទៀមទីគាត់ទី1គឺបន្តតាមដានគោលនយោបាយរដ្ឋាភិបាលរបស់យើងដែលលោកចេញមកបានល្អល្អច្រើនណាស់ទាំងគោលនយោបាយលើកទឹកចិត្ត policy ផ្សេងផ្សេងតកតងសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធដែលជួយគាត់បង្កើននៅ productivity ឬក៏ផលិតភាពការគ្រប់កងគាត់ក៏ធំជាងមុនក៏ដូចជាបច្ចេកវិទ្យាហើយនឹងរឿងពពកពាន់ជាមួយនឹងសេដ្ឋកិច្ចពាណិជ្ជសាសរបស់យើងនេះដែលទៀមទីឲ្យគាត់ចេះរកដំរូវការមិនមែនគួរតែមើលតែ activities na rok loy ban hai teu prakop tam ke tam ai nu basan chea khmien model basan chea kwat chap dam swai yol chomnoich tang pi ne khnyom ban leum ni kwat aach mien ka prakot bcheang prakop doy udom ropheap bat ko banchae phong dae tha sakriya manodana phnae aachivakam home education keu chea sathaban oprom phnae aachivakam aekachon muoy bangkat lang ka pi chnam 2019 bodal pachaban mien ayu 3 chnam mok hai ក្នុងរយៈពេល3ឆ្នាំមកនេះសង្កេតឃើញថាសកម្មភាព Home Education ទូទៅបាននៅកំហិកគមត្រយ៉ាងខ្លាំងពីសํานាក់សិក្ខាកាមដែលជាសកម្មនៃសកម្មភាពធនតូចនិងមធ្យមសម្រាប់អាចារ្យវិជ្ជាជីវកម្មដែលចង់អភិវឌ្ឍបន្ថែមលើចំណេះដឹងក្នុងការបើកដំណើរការនិងពង្រឹងពង្រីកអាចារ្យវិជ្ជាជីវកម្មជាដើម កម្មវិធីសិក្សាទាំងនេះគឺរៀបចំបង្រៀននិងបណ្ដំមណ្ដាយជាមួយនឹងគ្រូឧទ្ទេសសំខាន់ៗ៣៣ដែលមានចំណេះដឹងនិងប័ណ្ណពីសញ្ញាបត្រក្នុងវិស័យធុរកិច្ចនិងពាណិជ្ជកម្មសម្រាប់សហគ្រាសធុនតូចនិងមធ្យមទាំងអស់នៅព្រះរាជាណាចក្រកម្ពុជា